ក្រោយតូឡានិងធេរីចែកទ្រពគ្នាអ្នកគាំទ្រម្នាក់ចាប់អារម្មណ៍ទៅលើ account របស់ពួកគេហើយបានប្រកាសជំហរបែបនេះថាបងប្អូនជាទីគោរពរាប់អានធេរីនិងជាចាន់តូឡាគឺចាប់ផ្ដើមដោះស្រាយទំនាស់ដោយការសម្របសម្រួលដែលមានឯកឧត្តមមេធាវីគីតិចជាមួយនឹងលោកពូផៃវណ្ណៈនិងអ្នកពាក់ព័ន្ធផ្សេងផ្សេងទៀតក៏ដូចជាមានទាំងអ្នកមិត្តភ័ក្តិទាំងសងខាងបានមកចូលរួមនៅក្នុងសេចក្តីនៃការកាត់សេចក្តីក៏ដូចជាការសម្របសម្រួលគ្នារវាងធេរីនិងជាចាន់ដុល្លារនៅក្នុងនោះផងដែរបើយោងទៅតាមការបញ្ជាក់នេះគឺជាភាពវិជ្ជមានមួយនៅក្នុងការដោះស្រាយក្រៅប្រព័ន្ធតុលាការប្រកបដោយគុណធម៌និងឈ្នះឈ្នះទាំងសងខាងជៀសវាងការប្រព្រឹត្តនៅបញ្ហាផ្សេងផ្សេងលោកអ្នកប្រកាសជាបានជ្រាបហើយក្រុមការសម្របសម្រួលរបស់ឯកឧត្តមគីតិចដែលជាប្រធានមេធាវីស្ម័គ្រចិត្តសម្ដេចដេជោរវាងតំណរលោកជាចាន់ដុល្លារនិងកញ្ញាសៀនធេរីគឺត្រូវបានដោះស្រាយបញ្ចប់នៅរសៀលថ្ងៃទី10ខែតុលាឆ្នាំ2021នេះភាគីទាំងពីរបានយល់ព្រមស្ម័គ្រចិត្តនិងបានធ្វើឯកសារបញ្ចប់តំណរឈប់ប្តឹងផ្តល់គ្នាទៅវិញទៅមកដោយមេធាវីបានចូលរួមជាកសិនស័ក្តិសិទ្ធិឬដឹងឮទាំងអស់គ្នាចាប់តាំងពីថ្ងៃនេះតទៅហើយពួកគេក៏មិនមានទំនាក់ទំនងស្នេហានិងអាជីវកម្មអីជាមួយនឹងគ្នាទៀតដែរជុំវិញរឿងនេះបើយោងទៅតាមលោកផៃវណ្ណៈដែលជាអ្នកខ្វាត់ខ្វែងខិតខំប្រឹងប្រែងតាមដានរឿងនេះយ៉ាងយកចិត្តទុកដាក់នោះនឹងបានបញ្ចប់ហើយដែរហើយក្មួយដុល្លារនិងក្មួយធេរីស្ម័គ្រចិត្តបែងចែកទ្រព្យរួមគ្នាហើយនឹងបែងចែកផ្លូវគ្នាដើររៀងរៀងខ្លួននឹងរកគូស្រកររៀងរៀងខ្លួនចម្ពោះជាចាន់ដុល្លារក្រោយពីបញ្ចប់រឿងហេតុនេះក៏បានបង្ហោះសារបញ្ជាក់ចម្ពោះជុំវិញរឿងរ៉ាវនេះនៅលើបណ្ដាញទំនាក់ទំនងសង្គមជាច្រើននិងអ្នកចូលរួមមតិនៅក្នុងនោះមានការគាំទ្រម្នាក់បានចាប់អារម្មណ៍ទៅលើ account របស់ដុល្លារនិងធេរីដែលម្ចាស់គណនី Facebook មួយឈ្មោះមេងតាន់ដែលគាត់បានចាប់អារម្មណ៍ account របស់ពួកគេហើយបង្ហាញទស្សនៈរបស់ខ្លួនថាសូមបីតែខោក៏ស្លៀកដូចគ្នាដែរមិនគួរណាធេរីបែកឆ្វេងសោះបើម៉ែរោគប្រពន្ធឲ្យម៉ែសួរថាស្រឡាញ់បែបណាខ្ញុំនឹងឆ្លើយបែបណាក៏បានកុំឲ្យតែខាងស្រីនឹងឈ្មោះធេរីការលើកឡើងជាមតិខាងលើនេះឃើញថាទទួលបាននៅការចាប់អារម្មណ៍ច្រើនដោយត្រឹមតែរយៈពេល1ម៉ោងមានអ្នកឲ្យមេដាយប្រមាណជា300មេដាយនិងមានអ្នកចូលឆ្លើយតបការលើកឡើងនេះជាង20មតិនៅក្នុងចំណោមការឆ្លើយតបជាង20មតិនោះក៏បានលើកឡើងថាសំណាងហើយខ្ញុំនឹងឈ្មោះធីរ៉ាកុំអីអត់ប្តីបាត់ខូចឈ្មោះធេរីគេអត់យកហើយពូជាតិនេះធេរីខ្ញុំនឹងប្រហែលជាអត់ប្តីហើយស្អែកសុំម៉ែដូរឈ្មោះសិនស្អប់តែមនុស្សទៅបងគេឈ្មោះអញ្ចឹងរាប់ពាន់អ្នកគេមិនដូចបងផងវាជាចរិតរបស់មនុស្សផ្ទាល់គឺមិនមែនដោយសារតែឈ្មោះទេខូចឈ្មោះធេរីអស់ហើយបងឈ្មោះធេរីគឺមិនអញ្ចឹងទាំងអស់នោះទេបងសំខាន់គឺខាងប្រុសនឹងអាវមិនដូចសោះតាំងតែពីដំបូងរហូតដល់ថ្ងៃបញ្ចប់មើលខមមិនបងហើយសាយចង់កៀងហើយបងចំណែកម្ចាស់គណនី Facebook ឈ្មោះមេងតាន់ដល់ដែរនឹងក្រោយពីលើកឡើងបែបនេះរួចស្រាប់តែមានខមមិនម្ដងទៀតដោយបញ្ជាក់ថាខ្ញុំនិយាយលេងទេពុកម៉ែបងប្អូនឲ្យខ្ញុំសុំទោសមកពីខ្ញុំគ្រឹតធារីនឹងខ្វះខ្លាំងពេកម្នាក់នឹងគ្រឹតណាស់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like